ายบุญโอนจิตเซกรมครุษากะกาอันนี้ยมบัดหมดดอลจุงกาโลกแมนฮอนภูมิบังมะเลียคุมบังมะเลียตรกสวายเลือกแค่ตรีบนอจุงกากับเพื่อนยังคืนทาออลออมเต้นพลังจุงกามวยนี้ថ្ងៃអាទិត្យ7កើតខែចែកឆ្នាំជូតទុស័កពុទ្ធសករាជ2564ត្រូវនឹងថ្ងៃទី4ខែ4ឆ្នាំ2021ទាំងថ្ងៃនេះបានមកដល់ចំការគាត់ក៏បានមកពិនិត្យមើលស្ថានភាពដំណាំកកៅគាត់យើងឃើញថាកកៅនេះល្អមែនទែនបាទល្អណាស់អញ្ចឹងគាត់ដាំនៅថ្ងៃទី14ខែ9ឆ្នាំ2020គាត់ដាំក្នុងចំការនេះចំនួន100ដើមចំនួន100ដើមបាទល្អល្អខ្ញុំបាទតំណាងទីផ្សារក្រុមហ៊ុន Family កកៅបានមកដល់ចំការលោកមែនហននៅទីតាំងភូមិបឹងមលាឃុំបឹងមលាស្រុកស្វាយលើខេត្តសៀមរាបអញ្ចឹងសូមជម្រាបសួរលោកពូផងបាទអញ្ចឹងមូលហេតុអីបានពូធ្វើការដាំដំណាំកកាលនេះបាទតែចង់ដាំក៏មានចំណាប់អារម្មណ៍ថាកកាលមានផលប្រយោជន៍ច្រើនធ្វើលេធ្វើអីដែលបានឃើញនៅក្នុងហើយការថែទាំក៏មិនពិបាកប្រមាណដែរជាការងារទួលនឹងថែទាំតែមិនទឹកបាក់ទេជួបការប្រើប្រាស់ជីអីបងប្រើប្រាស់ទៅលើប្រភេទជីអ្វីដែរជីអត់មានប្រើអីទេគាត់ជីយើងជីធម្មជាតិផងយើងនឹងសម្រាមដូចថាដូចចោដែរដែលខ្ញុំបាយកមកទូខ្លួនមកដាក់អត់មានបាក់អីទេចុះការដាំដុះនេះបានប្រមាណខែហើយបងបានដាំដុះនេះបាន7ខែបាទបាន7ខែហើយដាំបាទយើងអរគុណបងដែលបានជួយផ្ដល់ព័ត៌មានដល់ខាងខ្ញុំតំណាងទីផ្សារយើងសូមជូនពរបងជោគជ័យបាទសូមអរគុណអរគុណ